នេះគឺជាហាងដែលគេធ្វើឌីមសាមធ្វើសៀវម៉ាយធ្វើគៀវចំហុយភ្លាមភ្លាមហើយអត់ទាន់មានហាងណាទេដែលហ៊ានធ្វើដល់ថ្នាក់នេះពីមុនមកសម្រាប់មុខម្ហូបថ្លៃថ្លៃបែបនេះខ្ញុំគិតថាចូលចិត្តសមុកជាងហើយជម្រើសនៅកន្លែងរបស់គាត់អ្នកទាំងអស់គ្នាអាចហៅញ៉ាំបានដោយសេរីដែលចំណាយតែជាង10ដុល្លារទេហើយខ្ញុំនឹងលំអិតជូននៅក្នុងវីដេអូនេះថាតើអ្នកទាំងអស់គ្នាចំណាយប៉ុណ្ណឹងញ៉ាំបានអីគេខ្លះមុខម្ហូបបែបប្រណិតប្រណិតមានអ្វីខ្លះអ្នកទាំងអស់គ្នាអាចមើលវីដេអូនេះបានអញ្ចឹងសម្រាប់ហាងរបស់គាត់គឺមានឈ្មោះថាបាផ្ទះនេះប្រណិតទីតាំងនៅទល់មុខនឹងផ្សារទំនើបសម័យស្វែបាននៅលើផ្លូវ337ផ្ទាល់តែម្ដងហើយខ្ញុំនឹងដាក់ផែនទីឲ្យអ្នកទាំងអស់គ្នានៅលើ caption ខាងលើអញ្ចឹងបើនិយាយពីចំណុចពិសេសនៅកន្លែងហាងនេះគឺគាត់ធ្វើឌីមសាំបាទធ្វើគៀវចំហុយធ្វើលក្ខណៈបាទគេហៅថាសៀវម៉ៃណានឹងមុខម្ហូបជាច្រើនទៀតលក្ខណៈបែបរសជាតិបែបចិនហុងកុងដើមតែម្ដងដែលគេធ្វើភ្លាមភ្លាមនៅនឹងកន្លែងបាទមានចុងភៅខ្មែរមានបាទមេចុងភៅជាជនជាតិចិនផ្ទាល់តែម្ដងអ្នកទាំងអស់គ្នាបើនិយាយពីចំណុចពិសេសនៅកន្លែងរបស់គាត់ខ្ញុំគិតថាអ្នកទាំងអស់គ្នាសម្រាប់ហាងទូទៅគឺគាត់អត់ធ្លាប់ធ្វើបែបនេះពីមុនមកទេដោយសារអីយើងចំណាយម្នាក់ត្រឹមតែ $14.99 ទេគឺអ្នកទាំងអស់គ្នាអាចញ៉ាំជាមួយនឹងប្រភេទឌីមសាំប៊ូហ្វេទៀតទៅគឺអ្នកទាំងអស់គ្នាអាចហៅញ៉ាំបានដោយសេរីតែម្ដងមិនថាគៀវហាកៅសៀវម៉ៃបាទនៅមុខម្ហូបបែបហុងកុងអីផ្សេងៗជាច្រើនទៀតគឺអាចហៅញ៉ាំបានមកស្រឡាញ់បាទប្រមាណមុខប្រមាណចានក៏បានដែរញ៉ាំមកឆ្អែតហើយពេលវេលានៃការកម្ងគឺមានរយៈពេល2ម៉ោងអញ្ចឹងបើនិយាយពីតម្លៃប៊ូហ្វេនៅកន្លែងគាត់គឺបែងចែកជា2បាទសម្រាប់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រគឺម្នាក់បាទ$14.99ហើយសម្រាប់បាទថ្ងៃសៅរ៍អាទិត្យគឺតម្លៃផ្សេងគឺDollar.8ហើយបើយើងគិតទៅលើមុខម្ហូបដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នានេះមកមិនក្រោម7រៀលទេប៉ុន្តែបើស្ថិតនៅក្នុងតម្លៃប៊ូហ្វេគឺអាចហៅញ៉ាំបានមកស្រឡាញ់មកចែកពេលវេលាក្នុងការញ៉ាំប៊ូហ្វេរបស់គាត់គឺគាត់បែងចែកដែរគឺចាប់ផ្ដើមពីម៉ោង9រហូតដល់ម៉ោង5ល្ងាចអញ្ចឹងចាប់ពីម៉ោងហ្នឹងទៅគឺគាត់លក់នៅក្នុងតម្លៃដើមផ្សេងហើយអ្នកទាំងអស់គ្នាហើយអ្វីដែលកាន់តែពិសេសឥឡូវនេះសម្រាប់បងប្អូនដែលនិយមចូលចិត្តញ៉ាំគ្រឿងសមុទ្រស្រស់ស្រស់ថ្មីថ្មីសម្រាប់ហាងគាត់ឥឡូវគឺមានការបញ្ចុះតម្លៃរហូតដល់20%សម្រាប់ការកម្មង់ណាហើយអ្វីដែលកាន់តែពិសេសមួយទៀតគឺអ្នកទាំងអស់គ្នាបន្ថែមតា$8ទៀតនឹងទទួលបានប្របមួយឆ្នាំសម្រាប់ដាក់គ្រឿងសមុទ្រស្រស់ស្រស់ថ្មីថ្មីញ៉ាំហត់មកបែកញើសតែម្ដងនិយាយទៅសម្រាប់ប្របមួយឆ្នាំនេះបើសិនជាអ្នកទាំងអស់គ្នាញ៉ាំអាចបានគ្នារហូតដល់5នាក់ព្រោះបរិមាណច្រើនបាទអីហត់ក្តៅក្តៅគ្រឿងសមុទ្រស្រស់ស្រស់ថ្មីថ្មីនេះជាមួយនឹងរសជាតិប្របរបស់គេគេអត់ដាក់គ្រឿងអីឲ្យដិតនៅខាងក្នុងនឹងទេបន្តែគេមានគ្រឿងមានអីរបស់គេមកសែតឲ្យយើងហ្មងណានៅពេលដែលអ្នកទាំងអស់គ្នាបង់គ្រឿងសមុទ្រនឹងចូលហើយនៅពេលដែលពុះយើងបន្ថែមជាមួយនឹងបាទមានន័យថាគ្រឿងបន្ថែមរបស់គាត់មានទឹកស៊ីអ៊ីវមានខ្ទឹមមានអីមកគឺអ្នកទាំងអស់គ្នាអាចញ៉ាំបានតែម្ដងនិយាយទៅគឺយ៉ាហត់មកមកបែកញើសស្រឺខ្លួនតែម្ដងហើយសម្រាប់មុខម្ហូបមួយមុខនេះដែរគឺជាទាពេកាំងបន្តែខ្ញុំបញ្ជាក់ជូនសម្រាប់ទាពេកាំងនេះគឺអត់ស្ថិតនៅក្នុងតម្លៃប៊ូហ្វេឌីមសាមទេអានេះគឺខ្ញុំហៅខាងក្រៅដើម្បីបង្ហាញជូនទៅដល់អ្នកទាំងអស់គ្នាហើយសម្រាប់បងប្អូនដែលហៅទាពេកាំងនេះបើតាមដែលខ្ញុំចាំហ្នឹងណាដូចជាបន្ថែមតាតម្លៃ$10ពីលើតម្លៃដើមនៃទាពេកាំងនេះគឺគាត់ដូចជាយកបាទដូចជាឆ្អឹងទាយើក៏របៀបថាខ្លួនទីអីយកទៅចំអិនជាមុខម្ហូបផ្សេងៗទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាអាចញ៉ាំបានប៉ុន្តែខ្ញុំអត់ចាំទេមិនដឹងថាមួយមុខឬក៏ពីរមុខទេកាលហ្នឹងដូចជាភ្លេចបាត់ហើយអធិស្ឋានផងហើយអ្នកទាំងអស់គ្នាទៅដល់អាចលំអិតព័ត៌មានសួរជាមួយនឹងបុគ្គលិកនៅកន្លែងគាត់បានហើយតកតនទៅនឹងរសជាតិសម្រាប់ខ្ញុំដោយសារតែរសជាតិរបស់គេគេធ្វើមកវាត្រូវក្បួនត្រូវខ្នាតគេរសជាតិបាទចុងភៅគេចិនបាទចិនចំនៅពេលដែលធ្វើរសជាតិហ្នឹងមកយ៉ាមកអែមតែម្ដងមិនថាទឹកជ្រលក់ឬក៏របៀបថាទាហ្នឹងរសជាតិគឺអែមតែម្ដងសម
ម្រាប់ខ្ញុំគឺខ្ញុំញ៉ាំទៅสนិតមាត់ហើយមានរសជាតិឆ្ងាញ់ទៀតអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងបាទរៀបចំកម្មវិធីជប់លៀងខួបកំណើតឬកម្មវិធីផ្សេងៗអាចទម្លាក់ទំនងសម្រាប់ហាងផ្ទាល់បានហើយសម្រាប់បងប្អូនដែលចំណាយបាទគ្រប់លក្ខខណ្ឌនឹងមានឱកាសបាទចាប់ឆ្នោតផ្សងសំណាងមានបាទកដោឬក៏វត្ថុអនុស្សាវរីយ៍អីផ្សេងៗជាច្រើនទៀតអញ្ចឹងតេតងតនឹងលំអិតព័ត៌មានយ៉ាងណាបងប្អូនអាចចូលទៅមើលនៅខាងក្រុមខមមិនវីដេអូរបស់ខ្ញុំបានអរគុណច្រើនបាយបាយ